បាទចង់ដឹកខ្ញុំសំដាយជាហាសកម្មនឹងប្រាប់ពីអត្តកម្មរបស់វាទេបាទគឺមានវាចំនួន4សន្លឹកសំពុសនាបាទ4សន្លឹកហ្នឹងគឺខ្ញុំនឹងធ្វើឲ្យសន្លឹកចាក់ការ៉ូ6បិច2ការ៉ូបាទគឺបាត់នៅសល់តែសន្លឹកវាសុទ្ធតែ5ទាំងអស់សំពុសនាដាក់ចូលហើយខ្ញុំបញ្ចូលសិលបាទសន្លឹកវាទី1ពីស្លឹក5ជួងបាទស្លឹកទី1ស្លឹកទី2ក៏ស្លឹក5ដែរទី5កើស្លឹកទី3ក៏ស្លឹក5ដែរគឺ5ក្រោចំណុចនៅទីនេះស្លឹកចុងក្រោយក៏ស្លឹក5ដែរគឺ5បិចខ្ញុំទុកទៅនេះសូមទស្សនានេះស្លឹក5ទាំងអស់បាទចង់ដឹងអាចកំបាំងវាទេបាទនៅក្នុងចំណោមវា4ស្លឹកគឺមានវាស្លឹកពិសេសមួយទស្សនា5ក្រោនេះគឺមានស្លឹកវានេះនេះវាពិសេសចឹងពេលដែលខ្ញុំសម្ដែងខ្ញុំយកវា3ស្លឹកនេះដាក់ចូលគ្នាហើយខ្ញុំដាក់បែបនេះណាពីខ្ញុំសម្ដែងខ្ញុំសុបចូលហើយខ្ញុំយកស្លឹកណាមុនក៏បានដែរខ្ញុំអាចទាញស្លឹកនេះមុនក៏បាន5ហើយខ្ញុំយកអាចក៏បានស្លឹកនេះបាទប៉ុន្តែខ្ញុំមិនបង្ហាញទៅនេះទេបាទខ្ញុំឲ្យ5ក្រោបាទខ្ញុំទុកនេះទៅនេះនេះស្លឹក5ទាំងអស់អាកបាំង5បាទបាទបាយបាយ